mấy nơi trong cam về thi sân tần bờ miền thế này nhưng sông chỉ biết chun thà ở bên đại bệ pon tận sơ thà là cảในក្នុងប្រទេសកម្ពុជាយើងគឺអត់អីមានការប្រែប្រួលទេប៉ុន្តែម្សិលមិញមានអង្គការសង្គមស៊ីវិលជាច្រើនបានរៀបចំពិធីគេថាបួងសួងសុំសន្តិភាពពីព្រោះក្រោយពីការបោះឆ្នោតថ្ងៃ28កក្កដារួចមកកោជបលោកបានប្រកាសនៅលទ្ធផលបណ្ដោះអាសន្នហើយគឺថាគណៈបកប្រជាជនកម្ពុជាលោកបានមានសម្លេងដាច់ខាតគេថាឈ្នះអាចរៀបចំរដ្ឋាភិបាលក្នុងនីតិកាលទី5បានគឺ68សម្លេងទល់នឹងគណៈបកសង្គ្រោះជាតិ55សម្លេងទោះបីជាយើងឃើញថាស្ថានភាពពាក់ព័ន្ធទៅនឹងសម្ដីរបស់មេបកប្រឆាំងគឺអាដាមកឹមសំរងស៊ីលោកបានបដិសេធនៅលទ្ធផលបណ្ដោះអាសន្នដែលកោជបបានប្រកាសកន្លងមកក៏ដោយក៏យើងឃើញថាបើនិយាយអំពីបញ្ហាស្ថានភាពនៅក្នុងប្រទេសយើងគឺអត់អីមានការប្រែប្រួលទេប៉ុន្តែបើនិយាយអំពីពាក់ព័ន្ធទៅនឹងភាសាសម្ដីរវាងអ្នកនយោបាយគឺថាមានការបំផ្លោងទៅវិញទៅមកពាក់ព័ន្ធទៅនឹងទស្សនវិជ្ជាផ្សេងដូចជាប្រសាសន៍អាដាមសំរងស៊ីលោកសូមបដិសេធនៅលទ្ធផលនេះហើយនឹងធ្វើឲ្យមានការចរចាបើមិនមានការចរចាណាមួយត្រឹមត្រូវទេលោកនឹងអាចគៀងគោធ្វើជាមហាបាតកម្មអីមួយដែលធ្វើឲ្យមិនត្រឹមតែបងប្អូនប្រជាពលរដ្ឋទេដែលលោកមានការភ័យព្រួយសូម្បីតែអន្តរជាតិគេមានការព្រួយបារម្ភចំពោះការប្រកបប្រកាសឲ្យមហាជនចូលរួមធ្វើមហាបាតកម្មនេះយើងឃើញហើយប្រទេសកម្ពុជាយើងលោករដ្ឋាយើងធ្លាប់ឆ្លងកាត់នៅគេថារបៀបបាតកម្មការធ្វើឲ្យប្រទេសយើងភាពវឹកវរគឺយើងឆ្លងច្រើនដែរបានរបៀបអញ្ចឹងដូច្នេះជារឿងមួយដែលកម្ពុជាជារឿងមួយយើងធ្លាប់ជួបហើយយើងឃើញថាកាលណាតែមានបញ្ហាកើតកលយុគនៅក្នុងប្រទេសវាធ្វើឲ្យបងប្អូនប្រជាពលរដ្ឋហ្នឹងដែលជាប្រជាពលរដ្ឋគឺលោកជាអ្នកទទួលមុនគេនៅផលប៉ះពាល់ហ្នឹងដូច្នេះសូមឲ្យអ្នកនយោបាយទាំងអស់ជាពិសេសគឺអាយដាមដែលជាមេបកប្រឆាំងនោះលោកត្រូវតែគិតអំពីផលប្រយោជន៍ជាតិពីព្រោះតាមស្មារតីនៃលទ្ធផលនៃកោជបដែលលោកបានប្រកាសគឺថាគណៈបកប្រជាជនលោកជាប់ឆ្នោតហើយលោកមានសិទ្ធិនឹងក្នុងការរៀបចំរាជរដ្ឋាភិបាលស្របច្បាប់មួយហើយការធ្វើបាតកម្មបើយើងធ្វើដោយសន្តិវិធីដោយអហិង្សានឹងជារឿងមួយប៉ុន្តែបើសិនជាការធ្វើហើយមានបំណងមកផ្ដួលរដ្ឋាភិបាលដែលជាប់ឆ្នោតដោយស្របច្បាប់អានឹងជារឿងមួយខុសច្បាប់របស់លោករដ្ឋានេះគឺជាបញ្ហាមួយដែលយើងត្រូវតែជជែកគ្នាឲ្យបានច្បាស់លាស់ហើយត្រូវតែសិក្សាឲ្យបានស៊ីជម្រៅពីព្រោះកណ្ដាលតែធ្វើហើយរដ្ឋាភិបាលលោកត្រូវតែមានវិធានការទុកវិញហើយបាទនឹងគឺជាការមួយដែលយើងត្រូវតែគិតឲ្យបានវែងឆ្ងាយមុននឹងសម្រេចចិត្តធ្វើអ្វីមួយបាទវិធីការតនេះបានយើងឃើញថាពីម្សិលនេះគឺការព្រួយបារម្ភនេះដែលធ្វើឲ្យសង្គមស៊ីវិលចំនួនប្រហែលជា20អង្គការរួមទាំងយាយជីតាជីក៏ដូចជាព្រះសង្ឃប្រជាពលរដ្ឋមួយចំនួនគឺថាគ្រប់មជ្ឈដ្ឋានលោកបានមកផ្ដុំគ្នានៅវត្តភ្នំក៏ដូចជាមុខព្រះរមវិជ្ជវាំងដែរដែលគឺយើងពិធីនេះគឺថាជាការបួងសួងសុំសន្តិភាពក៏ដូចជាដាស់ស្មារតីរំលឹកទៅដល់អ្នកដឹកនាំអិសរាជជនយោបាយនៅក្នុងគណៈបកយកឲ្យលោកថនថ្លៃពីគឺការធ្វើនេះគឺចង់សម្ដៅទៅលើគឺថាគណៈបកយោបាយទាំងអស់តែម្ដងដែលគេមើលឃើញថាឥឡូវនេះវាកំពុងតែមានការប្រឈមរវាងគណៈបកប្រឆាំងដែលមានបំណងដោយលោកកំសៀងលើថាចង់ធ្វើបាតកម្មដែលជាការគម្រាមកំហែងដល់សន្តិសុខសម្រាប់ធ្នាប់នូវសុវត្ថិភាពរបស់ប្រទេសជាតិនោះធ្វើឲ្យរដ្ឋាភិបាលដែលលោកមានជំរឿលោកត្រូវតែរៀបចំវិធានការយ៉ាងណាដើម្បីទប់ស្កាត់ព្រោះដោយលោកកំសៀងលើកឡើងមិនអញ្ចឹងគឺថាបាតកម្មមួយកាលណាបើសិនជាគ្មានវិធានការទប់ទល់ទៅវាអាចឲ្យលើសពីការត្រួតត្រាបានវាអាចឈានទៅដល់បញ្ហាមួយទៀតដែលរដ្ឋាភិបាលគឺថាលោកមិនអាចត្រួតត្រាបានដូច្នេះបញ្ហានេះហើយគឺថាវាមិនត្រឹមតែប៉ះពាល់ទៅដល់បញ្ហាជីវភាពរស់នៅរបស់បងប្អូនតែប៉ុណ្ណោះទេគឺសំខាន់បំផុតគឺសេដ្ឋកិច្ចរបស់ប្រទេសជាតិតែម្ដងដែលវាចេះតំដប់គ្រប់តំដប់ទៅលើគឺថាប្រទេសទាំងមូលដែលទៅវាធ្វើក៏ក្រៅឲ្យដល់អ្នកវិនិយោគិនទាំងក្នុងស្រុកក្រៅស្រុកបងប្អូនអ្នកទេសចរហើយជាពិសេសការបញ្ជាទិញទៅតាមរោងចក្រឯមួយធ្វើឲ្យប្រជាពលរដ្ឋមានការយកបងខាត់ខ្លួនណាចង់ឲ្យបានសង្គមស៊ីវិលម្សិលមិញនេះគឺថាលោកបានបួងសួងឲ្យបួងសួងដែលជាការក្រៅរំលឹកសូមឲ្យអ្នកនយោបាយនេះលោកធ្វើយ៉ាងណាគឺថាមានការបដិញ្ញាចិត្តដោយដកកលដល់ផលប្រយោជន៍ជាតិធំហ្នឹងគឺថារោគមធ្យោបាយយ៉ាងណាគឺថាគន្លឹះដោះស្រាយដើម្បីជជែកគ្នាដើម្បីដោះស្រាយបញ្ហានេះឲ្យចប់ទៅហើយពួកយើងឃើញថាឥឡូវនេះវាតាក់ទងនឹងបញ្ហានេះលោកកំសៀងយើងក៏បានឃើញថាទទួលព័ត៌មានថាមានសារមួយ
ពីអ្នកស្រីគេថា Christine Ashton នោះដែលគាត់ជាប្រធានគណៈកម្មការនៃសហគមន៍អឺរ៉ុបនោះលោកក៏បានផ្ញើសារមួយទៀតជូនចំពោះឯកឧត្តមសំរាសីផ្ទាល់តែម្ដងទៅតែគឺថាងាកមករកការចរចាដោយសន្តិវិធីវិញដោយមិនត្រូវប្រើនៅអ្វីគេថាវោហារសាស្ត្រក្នុងការគម្រាមកំហែងដែលជាការថាប្រមូលប្រជាពលរដ្ឋមកធ្វើបាតកម្មនោះទេដូច្នេះមានន័យថាសហគមន៍អន្តរជាតិក៏លោកមិនគ្រប់គ្រងដល់អំពើហិង្សាដែរព្រោះយើងឃើញថាការបាតកម្មនោះលោកកំសៀងអាចមើលហើយយើងឃើញចាក់ស្ដែងដូចទីប្រហែលជាម្សិលមិញម្សិលមួយថ្ងៃនេះនៅអេស៊ីបបាទមានការប៉ះទង្គិចដែលយើងឃើញថាធ្វើឲ្យមានការបាត់បង់ជីវិតដល់ប្រជាពលរដ្ឋក៏ដូចជាខាងអាជ្ញាធរដែលលោកពាក់ព័ន្ធក៏មានដូចគ្នាដូច្នេះយើងឃើញថាតើអ្នកណាដែលអ្នកខាតគឺយើងខាតទាំងអស់គ្នាប្រទេសជាតិរបស់យើងជាអ្នកខាតបងបាទយើងឃើញថាថ្ងៃនេះយើងក៏បានឃើញសារព័ត៌មានរស្មីកម្ពុជាលោកបានសរសេរថាសំរងស៊ីជាអ្នកនយោបាយនៃក្តីសង្ឃឹមឬក៏គួរឲ្យភ័យខ្លាចណាសារព័ត៌មានលោកបានចេញផ្សាយមកអញ្ចឹងនៅលើទំព័រមុខរបស់ខ្លួនហើយកាលពីលោកអញ្ជើញទៅក្រៅប្រទេសប្រហែលថ្ងៃមុននេះសភាពការនៅក្នុងប្រទេសយើងដូចជាមិនមានអីប្រែប្រួលទេបាទធម្មតាប៉ុន្តែឥឡូវនេះលោកចិត្តអញ្ជើញមកវិញអញ្ចឹងសភាពការនៅកម្ពុជាដូចជាមានការប្រែប្រួលបន្តិចដោយសារតែគាត់បានបំផ្លោងនៅព័ត៌មានក៏ដូចជាតាម Facebook ជាដើមដែលអាដាមសំស៊ីលោកបានប្រកបប្រកាសថានឹងធ្វើមហាបាតកម្មមួយដើម្បីប្រឆាំងទៅនឹងលទ្ធផលនៃដែលកោជបលោកបានប្រកាសអញ្ចឹងបើនិយាយពីបញ្ហាពាក់ព័ន្ធផ្លូវច្បាប់យើងទាំងអស់គ្នាស្ថិតនៅក្នុងការប្រទេសមួយដែលមានអធិបតេយ្យភាពដែលមានរដ្ឋធម្មនុញ្ញមានព្រះមហាក្សត្រគួរតែយើងងាកមករកផ្លូវច្បាប់វិញបាទជិះវៀងដល់អាយដាមលោកប្រកាសអញ្ចឹងទៅហើយប្រកាសមិនមែនជារឿងដែលធ្វើទៅតាមនីតិវិធីច្បាប់ទេបើនិយាយចំទៅគឺថាបំណងរបស់លោកគឺថាចង់ផ្ដួលរំលំរដ្ឋាភិបាលដែលកើតចេញដែលប្រសូតចេញពីការបោះឆ្នោតបាទដែលយើងឃើញថាជារឿងមួយវាទៅឆ្ងាយពីគេថាសង្គមប្រជាធិបតេយ្យទៅហើយវាទៅជាអនាធិបតេយ្យដល់អនាធិបតេយ្យគឺរាជរដ្ឋាភិបាលលោកត្រូវតែមានវិធានការទប់ស្កាត់ពីព្រោះនៅក្នុងសករាជថ្មីនេះប្រទេសកម្ពុជាយើងជាសមាជិកអាស៊ានអញ្ចឹងយើងមិនអាចឲ្យប្រទេសយើងដើរថយក្រោយអ្វីដែលយើងនៅឆ្នាំ2015ខាងមុខបានទេបាទពីព្រោះចាំបាច់ត្រូវតែមានយន្តការនៅក្នុងការដោះស្រាយគ្នាទោះបីជាមានបញ្ហាមិនប្រក្រតីឬក៏បញ្ហាមានកំហុសខុសឆ្គងយ៉ាងណាក៏ដោយនៅក្នុងការបោះឆ្នោតនិងការរាប់ស្លឹកឆ្នោតប៉ុន្តែត្រូវតែអ្នកនយោបាយត្រូវតែមកជជែកគ្នាដោយស្មើមុខគ្នាអានឹងជារឿងមួយដែលត្រឹមត្រូវពីព្រោះប្រជាប្រដ្ឋលោកមានការភ័យព្រួយលោកមានការខ្លាចរអាណាស់នៅពេលណាដែលអ្នកនយោបាយលោកមិនសប្បាយចិត្តទៅនឹងលទ្ធផលដែលលោកបានទទួលលោកតែងតែគៀងគរយកសម្លេងមហាជនក៏ដូចជាគេថាយុវជនយកមកប្រើអានោះវាប៉ះពាល់ជាងគេគឺកម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនឹងហើយដូច្នេះយើងភ័យខ្លាចពីព្រោះមិនដឹងជាអាដាមសំស៊ីលោកអញ្ជើញមកដល់ស្រុកទេប្រហែលថ្ងៃហ្នឹងគឺថាប្រហែលជាអាចថ្ងៃហ្នឹងឬថ្ងៃស្អែកមិនដឹងយ៉ាងម៉េចគឺថាបើសិនជាមកភ្លាមគឺថាអាចនឹងមានអ្វីប្រែប្រួលជាមិនខាតទេបាទហ្នឹងតាមអ្វីដែលកម្មវិធីយើងទស្សន៍ទាយថាការពីលោកអញ្ជើញទៅក្រៅប្រទេសភាពស្ងប់ស្ងាត់គឺល្អប្រសើរពេលលោកអញ្ជើញចិត្តអញ្ជើញមកដល់ចាប់ដើមមានអ្វីប្រែប្រួលទៀតដែរបាទជាអានេះវាតកតូនទៅអ្វីដែលអត្តបទក្នុងចំណងជើងរយៈស្វ័យកម្ពុជាលោកដែលលោកសួរថាតើជាក្តីសង្ឃឹមឬក៏គេថាជាភាពមួយគេថាដែលភ័យខ្លាចដូច្នេះយើងឃើញយើងមើលឃើញហើយគឺយើងឃើញថាអ្វីដែលសហគមន៍អន្តរជាតិជាពិសេសសាររបស់សហគមន៍អឺរ៉ុបក៏ដូចជារបស់អគ្គលេខាលោកបានពីមូលអគ្គលេខាលោកអត់ចង់ឲ្យមានបញ្ហាហ្នឹងទេបាទដូច្នេះបានយើងសម្លឹងមកឲ្យប្រជាពលរដ្ឋកម្ពុជាលោករឹតតែមិនចង់បានទៅទៀតដូច្នេះគឺថាវាបើយើងពិនិត្យមើលទៅជាការសម្រេចចិត្តហ្នឹងវាស្ថិតទៅលើបងប្អូននេះអ្នកដែលផ្ដល់នូវអត្ថន័យសំខាន់ទៅលើតើជាក្តីសង្ឃឹមឬជាការភ័យខ្លាចព្រោះយើងឃើញថាអវត្តមានរបស់លោកជាច្រើនខែច្រើនឆ្នាំកន្លងមកឬក៏ប្រទេសវាលោកចេញទៅគឺថាអ្វីៗនៅក្នុងយើងគឺថាយើងហាក់ដូចជាមានសភាពស្ងប់ស្ងាត់ធម្មតាប៉ុន្តែការរជើបបញ្ជូលការដែលធ្វើឲ្យមានបញ្ជូលគឺមានន័យថាបុគ្គលរបស់លោកធ្វើឲ្យប្រជាពលរដ្ឋលោកមានការភ័យខ្លាចមិនមែនថាលោកជាមនុស្សស្អីប៉ុន្តែយើងគាត់ថាលោកអាចបង្កឲ្យមានភាពគឺថាតានតឹងមានភាពរំជើបចូលឡើងដូច្នេះបានថាពីកម្មវិធីរបស់យើងលោកកំសៀងយើងត្រូវតែគិតថាបញ្ហាកន្លឹះនៅលើបងប្អូនប្រជាពលរដ្ឋដដែលនៅពេលដែលលោកភ័យខ្លាចលោកជជែកគ្នាអំពីគេថាការប៉ះពាល់ដល់ជីវភាពរស់នៅសេដ្ឋកិច្ចក្នុងគ្រួសារក៏ដូចជាសេដ្ឋកិច្ចរបស់ប្រទេសអីប៉ុន្តែបើសិនជាសួរថាបើសិនជាបងប្អូនប្រជាពលរដ្ឋលោកយល់ឃើញពីបញ្ហាច្បាស់ថាបញ្ហានេះជាបញ្ហាកន្លឹះបើសិនជាលោកមិនចូលរួមសួរថាបញ្ហានឹងអាចកើតមានមិនមានទេដូចជារដ្ឋាភិបាលគាត់ថាលោករដ្ឋាភិបាលមានវិធានការគឺ
ទប់ស្កាត់តែប៉ុណ្ណោះប៉ុន្តែលោកពុំមានវិធានការអ្វីដែលលើសពីបញ្ហាគេថាប្រជាធិបតេយ្យការថែរក្សានៅសម្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋទេអ្វីដែលជាគេថាកង្វល់របស់រដ្ឋបាលបច្ចុប្បន្នគឺខ្លាចតែប៉ុណ្្នឹងទេលោកខ្លាចប្រជាពលរដ្ឋនោះលោកគឺថាមានការគេថាជឿការញុះញង់ឲ្យធ្វើអ្វីដែលហួសជាពិសេសទេលោកបារម្ភអំពីហៅថាដៃទី3មនុស្សទី3ព្រោះនៅមានអ្នកនយោបាយឬជនឆ្លៀតឱកាសទៀតដែលលោកដៃក្នុងបញ្ហានេះធ្វើឲ្យបញ្ហានេះរឹតតែមានការប្រឈមខ្លាំងរវាងគណៈបញ្ញយោបាយក៏ដូចជារដ្ឋាភិបាលឬក៏យកចំណេញផ្នែកនយោបាយឲ្យមួយទៀតដែលយើងឃើញថាបញ្ហាអស់នេះគឺវាតាក់ទងនឹងបញ្ហានឹងសន្តិសុខរបស់ប្រទេសជាតិតែម្ដងដូច្នេះបងប្អូនប្រជាពលរដ្ឋលោកបើសិនជាលោកចេះគិតថាលោកព្រួយបារម្ភលោកក៏ចេះគិតថាតើលោកត្រូវធ្វើយ៉ាងម៉េចដើម្បីជៀសនៅបញ្ហាព្រួយបារម្ភរបស់លោកនឹងឯងបាទដូច្នេះបើសិនជាលោកគិតថាអូខេអ្នកនយោបាយលោកត្រូវតែជជែកគ្នាទៅព្រោះពីកម្មវិធីរបស់យើងនៅតែមើលឃើញថាយើងអាចជជែកគ្នាបានយើងនៅតែអាចដោះស្រាយគ្នាបានតាមរយៈគឺថាអង្គុយទៅលើតុចរចាលោកវិសិងពលយើងឃើញថាសហគមន៍អន្តរជាតិស្ថានទូតមួយចំនួនគេនៅតែជំរុញឲ្យយើងទៅជែកគ្នាអញ្ចឹងហើយបើសិនជាគណៈបកនយោបាយលោកថយម្នាក់មួយជំហានហើយលោកទៅជែកគ្នាហើយយើងនៅមានស្ថាប័នព្រះមហាក្សត្រមួយទៀតដែលយើងឃើញថាព្រះអង្គអាចនឹងមានបរិយាតម្រេះជួយដោះស្រាយបញ្ហាយើងព្រោះកន្លងមកបាត់ពិសោធន៍លោកកំសៀងហើយកាលពីឆ្នាំ98គឺថាព្រះបរមសពប្រណិតកោតគាត់ថាលោកមានព្រះតែលោកអញ្ជើញកូនចៅទាំងអស់គាត់ថាជួយមកមានបញ្ហាយើងដាក់លើតុយើងស្រាយបញ្ហាយើងទៅជែកគ្នាទីបំផុតដោយរដ្ឋាភិបាលមួយបានប្រសូតចេញមកមែនបាទហើយយើងឃើញថាប្រជាពលរដ្ឋមានការសាទរសบายរីករាយពេលនោះហើយគាត់ថាការអភិវឌ្ឍអីផ្សេងៗយើងរួមគ្នាយើងធ្វើបន្តដល់ទៅមុខទៀតដូច្នេះយើងនៅតែមើលឃើញថាបញ្ហាបច្ចុប្បន្ននេះទោះបីយើងមានសភាពតានតឹងមែនប្រជាពលរដ្ឋលោកចេះខ្វល់ចេះព្រួយបារម្ភប៉ុន្តែយើងគិតថាការយល់ដឹងរបស់លោកដែលពីផ្នែកប្រជាលទ្ធិប្រជាធិបតេយ្យការយល់ដឹងរបស់លោកពីគឺថាការទូទៅនិងការអភិវឌ្ឍនៅលើពិភពលោកខ្ញុំជឿថាលោកប្រកាសជាអាចជាកលឹះនឹងជំរុញឲ្យអ្នកនយោបាយនឹងលោកដោះស្រាយគ្នាដោយសន្តិវិធីបានបាទយើងឃើញថាកម្ពុជាយើងគឺជាប្រទេសដែលប្រកាន់នៅរបបសេរីភូប៉លទ្ធិប្រជាធិបតេយ្យសិទ្ធិចូលរួមធ្វើបាតកម្មការជាសិទ្ធិមួយរបស់បុគ្គលដែលមានចែងក្នុងច្បាប់រដ្ឋធម្មនុញ្ញយើងមានណាលោករដ្ឋាណាដូច្នេះរដ្ឋាភិបាលលោកគ្រប់គ្រងឲ្យមានការធ្វើការផ្ដល់ជាមតិអេផ្សេងនេះគឺថាមានមិនមែនអត់ច្បាប់ទេគឺថាមានច្បាប់ឲ្យធ្វើប៉ុន្តែធ្វើទៅទីតាំងដែលមានសវត្ថិភាពបាទដែលមានសវត្ថិភាពសម្រាប់បងប្អូនឲ្យលោកបានធ្វើអញ្ចឹងដូចជានៅទីលានប្រជាធិបតេយ្យគឺថាលោកអាចរៀបចំកន្លែងនឹងបានទៅហើយយើងបានជាពិសេសគឺអាជ្ញាធរលោកមានការការពាររៀបចំឲ្យមានសណ្ដាប់ធ្នាប់មានសវត្ថិភាពសន្តិសុខឲ្យល្អប្រសើរជៀសវាងដល់បងប្អូនខ្លះលោកធ្វើខុសពីច្បាប់លោកដើរជាហាយជាក្បួនដល់អញ្ចឹងទៅវាអាចមានបងប្អូនខ្លះដែលលោកឆក់ឱកាសណាទៅធ្វើអីប្រេះប្រាស់ទៅជាកុបកម្មណាទៅជាឆក់សម្ភារៈសម្បត្តិសាធារណៈឬក៏លួចរបស់របរនៅក្នុងហាងលក់ដូរអីផ្សេងដែលដូចឆ្នាំ2003កាលយើងឃើញហើយប្រវត្តិសាស្ត្រប្រទេសយើងធ្លាប់បានកើតជួបនៅបញ្ហាហ្នឹងធ្វើឲ្យរដ្ឋាភិបាលលោកជួយក្បាលយ៉ាងដែរដូច្នេះការធ្វើបាតកម្មយើងមិនមែនជារឿងខុសច្បាប់ទេជាយើងត្រូវច្បាប់ប៉ុន្តែធ្វើឲ្យទៅតាមច្បាប់ពីព្រោះអាជ្ញាធរលោកតែងតែមានការគ្រប់គ្រងចំពោះអ្វីដែលជាមតិរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យរបស់យើងសូមជំរាបថាគោលបំណងរបស់គណៈបព្វឆាំងគឺលោកធ្វើប៉ុន្តែធ្វើឲ្យទៅតាមអ្វីដែលជាស្ថិតនៅក្រោមច្បាប់របស់យើងហើយជៀសវាងដល់មានការឲ្យថាបំណងពីធ្វើបាតកម្មតូចទៅជាចង់ធ្វើបាតកម្មផ្ដួលរដ្ឋាភិបាលអីជាដើមអានឹងជារឿងមួយដែលយើងឃើញថារដ្ឋាភិបាលលោកក៏ត្រូវមានវិធានការដែរពីព្រោះมันអាចធ្វើយ៉ាងបានទេព្រោះយើងបានបោះឆ្នោតចេញជាលទ្ធផលហើយលោករដ្ឋាណាបាទដូច្នេះយើងត្រូវតែចរចាគ្នាជួបគ្នាដោយសន្តិវិធីចំពោះអ្នកនយោបាយហ្នឹងធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋលោកមានសង្ឃឹមថាពេលណាដែលបោះឆ្នោតហើយលោកទទួលបាននូវសន្តិភាពនិងសុវត្ថិភាពស្ថិរភាពបានល្អប្រសើរដោយបច្ចុប្បន្នយើងមានពន្លឺសន្តិភាពអញ្ចឹងយើងមានការអភិវឌ្ឍអញ្ចឹងអាហ្នឹងហើយដែលយើងត្រូវការអញ្ចឹងហើយបើយើងបោះឆ្នោតហើយស្រាប់តែប្រទេសយើងកើតកលយុគអ្នកវិនិយោគគេរត់ចេញពីប្រទេសយើងទៅហើយស្រាប់តែតំណែងឡើងថ្លៃប្រជាពលរដ្ឋអត់មានការងារធ្វើដោយសារអីដោយសារតែយើងធ្វើឲ្យប្រទេសយើងវាអញ្ចឹងសភាពការនយោបាយវាប្រែប្រួលអញ្ចឹងបោះឆ្នោតបើទទួលលទ្ធផលសភាពការអញ្ចឹងយើងទៅបោះទៅអីលោករដ្ឋានេះគឺជាចំណុចមួយដែលជាសញ្ញាសួររបស់បងប្អូនប្រជាប្រដ្ឋភាគច្រើនលោកតែងតែនិយាយយើងថាបើយើងបោះឆ្នោតបង្កទៅជាបញ្ហាអញ្ចឹងយើងបោះឆ្នោតធ្វើអីដូច្នេះសូមឲ្យអ្នកនយោបាយយល់អំពីជំរឿ
យកអំពីបេះដូងរបស់ប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតហ្នឹងសូមឲ្យការដែលផ្ដល់គេថាឆន្ទៈឲ្យអ្នកនយោបាយលោកបានជាប់មានឈ្មោះនៅក្នុងសភាសូមឲ្យយកអាមតិសិលឹកឆ្នោតហ្នឹងយកទៅបំរើការងារជូនប្រជាពលរដ្ឋបំរើការងារជូនប្រទេសជាតិអាហ្នឹងគឺជារឿងត្រឹមត្រូវមួយជាវាដល់យើងខុសត្រូវអីយើងធ្វើឲ្យប្រទេសយើងកើតចលាចលអ្នកវិនិយោគគេរត់ចេញពីយើងតើយើងទ្រាំបានទេយើងទទួលបានទេចំពោះទស្សនវិជ្ជារបៀបអញ្ចឹងលោករដ្ឋានេះគឺជាចំណុចមួយបាទបញ្ហានេះយើងឃើញថានៅតាមបណ្ដាខេត្តក៏មានព័ត៌មានដែលថាខាងគណៈបព្វប្រឆាំងលោកព្យាយាមទៅបំផុសផលប្រជាពលរដ្ឋដែររហូតដល់មានការទូរស័ព្ទមកសួរអីពីភាពមិនប្រក្រតីទីក្រុងភ្នំពេញអញ្ចឹងប៉ុន្តែគាត់ថាយើងក៏បានចង់ចូលរួមជាមតិចង់ជម្រាបជូនបងប្អូនប្រិយមិត្តជនទាំងអស់ជាពិសេសបងប្អូនប្រជាពលរដ្ឋដែលលោកនៅតាមខេត្តអីសូមលោកមេត្តាធ្វើការពិចារណាទៅព្រោះតែបើសិនជាដូចខ្ញុំនិយាយដដែលអញ្ចឹងលោកគិតថាលោកខ្វល់លោកភ័យលោកព្រួយបារម្ភដូចជាបញ្ហានេះវាចេញពីបងប្អូនទេបើបងប្អូនធ្វើការសម្រេចចិត្តហើយកុំជឿទៅតាមការញុះញង់ការឲ្យធ្វើឲ្យមានការចលាចលបងប្អូនមិនចូលរួមទេបងប្អូននៅប្រកបរបរគឺថារស់ស៊ីរបស់បងតាមធម្មតាតាមប្រក្រតីទៅគឺថាអ្វីវាអត់មានអីនៅរឿងធនធ្ងរទេពលរដ្ឋាភិបាលគឺថាលោកគឺថាបានធ្វើការបដិញ្ញាចិត្តយ៉ាងច្បាស់លាស់ហើយគឺថាលោកនឹងរក្សាការពារនៅគឺថាសន្តិសុខសម្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋក្នុងនាមភារកិច្ចរបស់លោកជារដ្ឋាភិបាលដូច្នេះអ្វីដោយលោកគុនសៀងថាយើងធ្វើអីតាមទម្លាប់តាមច្បាប់ដែលមានការបោះឆ្នោតមានលក្ខណៈប្រជាធិបតេយ្យដូចជាលទ្ធផលដែលកាត់ចេញពីកោជបនោះក៏បានប្រកាសហើយដែរដូច្នេះគឺថាភាគីទាំងឡាយបើសិនជាលោកយល់ទៅលោកអាចធ្វើទៅតាមនីតិវិធីគឺថាប្តឹងទៅរហូតតវ៉ាទៅកោជបហើយកោជបបើលោកដោះស្រាយមិនរួចលោកនឹងបញ្ជូនទៅក្រុមប្រឹក្សាធម្មនុញ្ញអីទៀតដែរយើងគិតថាយើងធ្វើតាមលក្ខណៈច្បាប់ហើយប្រជាពលរដ្ឋដែលលោកយល់ដឹងពីច្បាប់នោះលោកធ្វើអីលោកគោរពច្បាប់ទៅនៅពេលដែលភាគីទាំងឡាយលោកគោរពច្បាប់ដូចគ្នាហើយបើសិនជារឿងដែលសេះសល់លោកព្យាយាមដោះស្រាយបញ្ហានេះដោយយោគយល់នេះថាយើងជាខ្មែរជាពិសេសយើងចង់សង្កត់ថាយើងតម្កល់នៅផលប្រយោជន៍ជាតិជាធំតែម្ដងដើម្បីជៀសវាងនៅបញ្ហាអីយើងគិតថានឹងមិនមានអីទេដូចជាបញ្ហាកន្លឹះគឺថាសូមបងប្អូនកុំគិតថាមានបរទេសណាគេអាចមកជួយដោះស្រាយបញ្ហាយើងគឺថាគ្មាននរណាស្រឡាញ់ខ្មែរជាខ្មែរទេហើយនៅពេលដែលយើងបដិញ្ញាចិត្តថាយើងនឹងគឺថាមិនបែងចែកយើងនឹងមិនហូរឈាមគ្នាទេពេលនោះអ្វីក៏នឹងមិនមានការកាត់ឡើងដែរលោកគុំស៊ីបាទគឺជារឿងត្រឹមត្រូវណាស់បាទពីព្រោះយើងត្រូវការនៅសន្តិភាពនិងការអភិវឌ្ឍដូច្នេះកម្មវិធីយើងក៏ចង់ជំរាបជូនថាតាមរយៈការផ្សព្វផ្សាយរបស់វិទ្យុបរទេសដែលនិយាយជាភាសាខ្មែរលោកបានបំផ្លោងនៅគេថាសភាពការពិតនៃកម្ពុជាច្រើនណាស់បាទដូចជាសម្ភាសជាមួយប្រជាពលរដ្ឋសិតតែធ្វើឲ្យបើសិនជាបងប្អូនខ្លះលោកមិនបានស្គាល់សភាពការពិតនៅកម្ពុជាពិតជាមានការភ័យខ្លាចមែនទែនណាសូមឲ្យយើងជាអ្នកសារព័ត៌មានសូមឲ្យធ្វើទៅតាមក្រមសីលធម៌ហើយកុំបំផ្លោងនៅសភាពការពិតនៅកម្ពុជាដូច្នេះនៅភ្នំពេញយើងគឺធម្មតាអត់មានអីប្រែប្រួលមិនមែនដូចដែលការបំផុសដូចវិទ្យុមួយចំនួនដែលបានផ្សព្វផ្សាយនោះទេបាទដោយសារពេលវេលាយើងខ្លីបាទសូមបញ្ចប់ការសន្ទនារបស់យើងតែប៉ុណ្ណេះសិនហើយថ្ងៃស្អែកយើងនឹងវិលមកជួបទូរទស្សនិកជនសាជាថ្មីសូមជូនពរដល់ទូរទស្សនិកជនទាំងអស់សូមប្រកបជួបទៅនឹងសេចក្តីសុខសេចក្តីចម្រើននៅពេលនេះយើងខ្ញុំទាំងពីររូបរួមជាមួយនឹងសហការីនៃប៉ុស្តិ៍ព័ត៌មានកម្ពុជា CNC សូមអរគុណសូមជម្រាបលា